សួស្តីអ្នកគ្នាឥឡូវនេះយើងបានមកដល់វត្តហើយហើយថ្ងៃនេះបិណ្ឌទី14ឥឡូវនេះយើងមកមកអ្នកគ្នាយើងមកបាតអេយើងមកបាតនេះយើងមកយើងឲ្យដាក់ហៅបាត មួយមែនបង1000 Good morning អរុនសួស្តីអ្នកគ្នាបន្ទាប់ពីយើងជិះម៉ូតូបែកកូតតាំងពីយប់មិញអ្នកគ្នាឥឡូវនេះយើងមករកអីញ៉ាំនៅផ្ទះបន្តិចហើយនេះគឺជាទស្សនភាពនៅជុំវិញផ្ទះរបស់ខ្ញុំនេះគឺជាម្ហូបដែលយើងរៀបចំធ្វើទៅវត្តដើម្បីថ្ងៃស្អែកអ្នកគ្នា ថ្ងៃនេះយើងមកធ្វើម្ហូបដើម្បីយកទៅវត្តឆ្លងស្លឹកសែននៅផ្ទះអញ្ចឹងហើយខ្ញុំមានស្នាដៃអ្នកគ្នាដើម្បីខ្ញុំចេះទៅទេ អញមិនឃើញអត់ចង់ឃើញអញមិនចង់ឃើញអញមិនចង់ឃើញអ្វីទាំងអស់ បន្ទាប់ពីយើងធ្វើម្ហូបធ្វើអ្វីយើងក៏បានចេញដំណើរទៅវត្តប៉ុន្តែអាចមើលកតុយក្រោយម៉ូតូបានអ្នកគ្នាមិនមែនមានតែកតុយក្រោយអ្នកគ្នាមានមុខម្នាក់ទៀតគឺថាតាមដូចស្ករតាំងម៉ែមកអ្នកគ្នាបន្ទាប់ពីអ្នកគ្នាស្ដាប់ខ្ញុំលោបន្តិចមកលើយើងកាន់ដោវត្តមកអ្នកគ្នាគឺថាថ្ងៃហ្នឹងមនុស្សច្រើនមែនតើបានទី14អ្នកគ្នាក្នុងវីដេអូហ្នឹងគឺមនុស្សអ្នកគ្នាពិបាកដើរវាជាងឆ្អៀតហើយគួរសមដែរអ្នកគ្នា សួស្តីអ្នកគ្នាឥឡូវនេះយើងបានមកដល់វត្តហើយហើយថ្ងៃនេះបិណ្ឌទី14ឥឡូវនេះយើងមកអុជធុកអីបាច់មើល ហ្នឹងហើយពុកម៉ែបងប្អូនអរគ្នាឥឡូវយើងទៅតាម idol យើងកំពុងតែអឺទៅរកកន្លែងរាប់បាតបាទ ឥឡូវនេះយើងមកមកអ្នកគ្នាយើងមកបាតអេយើងមកបាតនេះយើងមកយើងឲ្យដាក់ហៅបាតនិយាយខុស ថ្ងៃហ្នឹងបិណ្ឌទីម៉ានដែរបិណ្ឌទីម៉ាន ទី14ទីយកយក បន្ទាប់ពីបងខ្ញុំវាសភាពវល់វល់ហើយយើងក៏បានរៀបចំទៅរកបានអ្នកគ្នាលើវិហារហើយដូចនិយាយអញ្ចឹងមនុស្សច្រើនគួរសមណាស់អ្នកគ្នាមកល្មម ហើយបងប្អូនអរគ្នាឥឡូវយើងមកដល់នេះហើយបាទគឺយើងឡើងលើវិហារដើម្បីឲ្យចាយចាយឲ្យបងប្អូនគាត់រាប់បាតហើយយើងមកមើលបងប្អូននៅលើវិហារបាទ មួយមែនបង1000មួយមែនទេទេដេកមួយដេក